គេហៅថាលក់ឲ្យក្រុមហ៊ុនឯកជនហ្នឹងហើយឥឡូវគឺសុខាជាបរិស្ថានសំណពោមកសុំនឹងឲ្យប្រើប្រាស់ជាមួយនឹងរដ្ឋវិញហ្នឹងហើយដោយសារតែរដ្ឋរុញទៅឲ្យឯកជនអញ្ចឹងសុខាបរិស្ថានគាត់អត់សប្បាយចិត្តគាត់ឲ្យពេញចិត្តដោយសារតែការប្រើប្រាស់គឺមានកើតលើងចេះតែកើនឡើងហ្នឹងឥឡូវគាត់សុំឲ្យអធិសិលីកម្ពុជាគឺជាអ្នកគ្រប់គ្រងណាពាក់ព័ន្ធនឹងភ្លើងហ្នឹងគឺមិនបាច់មកការឲ្យឯកជនទេខ្ញុំស្គាល់កន្លែងហ្នឹងអាចឲ្យប្រជាពលរដ្ឋប្រើបានមានលទ្ធភាពទៅគុណ
ិមានសង្ឃឹមនេះដូចជាមានសង្ឃឹមឡើយសូមថារដ្ឋាភិបាលអត់បាត់ធៀបទៅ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 អ្នកដែលមានបានការសហការទៅពីបានដែរអញ្ចឹងគេថាមានទៀងមួយគេថា
មានថោកអីនឹងហាលោកគុំត្រូវបាត់តែនេះកន្លែងណាមួយណាអាចេតនាអាចារ្យតាមថាបានបានចង់ថាអស់នឹងស្រីរាជការនឹងជាពលរដ្ឋគ្រប់គ្រប់គ្នាថាអ្នកចេះថាអ្នកមិនចេះសូមសុំជាស្រ័យអំពីទៅមកគេថាជាពលរដ្ឋរាល់ថ្ងៃនេះលោកនោះចាំជីវិតមិនបានទៅរៀនអីបានគេឈឹងគេចាំទេគេថាអ្នកខ្ញុំមិនបានគេលើចេះជាមួយណាខាងបងប្អូនខ្ញុំជួយទៅសរុបទៅផងដែរថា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 បងប្អូនខ្ញុំជួយទៅខ្ញុំឃើញនិយាយថាដែរចឹងគាត់ក៏ដែរចេញពីអង្គជុំនិយាយតងគេទៅប៉ុណ្ណឹងគាត់និយាយនែឯងគាត់ឲ្យជីវរត់ណាបន្តិចអីគាត់និយាយតែខ្លួនឯងហើយនិយាយតែដែរតែតាមពីម៉ោង9ដល់ម៉ោង10ជាងនេះចាតាមពីជុំនឹងលោកខ្ញុំមកដល់អារម្មណ៍នេះមកអត់មានចិត្តខាមទៅនឹងមិនខ្មិចខ្មិចអីប្រជាជនមកទាំងអស់យកតែអារម្មណ៍មកទេតាមអារម្មណ៍ខឹងនិយាយទៅណាហើយក៏លោកភ្លើងជួងការអ្នកណាកាត់នឹងអាជួងការខែអាចកាត់ហុកធ្វើការកន្លែងភ្លើងប៉ុណ្ណាប៉ុណ្ណីអាចខែអីបណ្ណាកាត់នឹងបើធ្វើខែមកកាត់ទៅបើទាំងទៅរាមរាយអូរាមអើយធ្វើការកាត់បើបើកាត់ខុសចឹងកាត់ទៅចឹងកាត់ទៅដល់ទៀតខោក៏មិនទាន់ហ្នឹងហើយធ្វើឡើងគ្រប់ទៀតមានលុយណាបងមិនកាត់ខុសទេឡើងគ្រប់ទៀតនឹងអត់មានឯងបាត់ភ្លើងទៅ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 អឺតាមការសពិវលមិញខាងក្នុងនៃកម្ពុជាក្នុងខែហើយខាងគាត់តែមានលទ្ធភាពទេតែថាភ្លើងរត់អត់មានលទ្ធភាពអឺក្រុមហ៊ុនអាគតិនីក៏ខាត់រត់ខែអញ្ចឹងដើម្បីជួយគាត់តែមានលទ្ធភាពទៅក្នុងការគ្រប់គ្រងឬក៏មានឲ្យទេហើយហើយខាងឯកជនក៏គាត់អត់ទាន់បានចូលទៅនៅលក្ខខណ្ឌនេះមួយដែរអញ្ចឹងដើម្បីជួយគេអាចបកអាញាបានឯកជនបានទេអញ្ចឹងមានតែសូមឲ្យបងមកខាងពេលគាត់ទៅទៅចុះកង់ណាដល់ពេលគាត់ទៅប្រៃគាត់ថាបាញ់ជួយ100ក៏គាត់អាចលើមានដល់បាញ់ហ្នឹងតែបាញ់ជើងរៀងគាត់គាត់គាត់ថាឥឡូវគេតាមកាត់តិចតិចគេបាញ់យកហើយហើយអញ្ចឹងសូមគាត់ថាបាញ់វិញដើម្បីអត់មានគាត់លេខទូទីមកអញ្ចឹងដល់តែឥឡូវគេមានដំណោះស្រាយអីទេអញ្ចឹងមានតែស្នើសុំពីតាមមួយអាកុំព្យូទ័រតាមគេហ៎បងដាក់កុំព្យូទ័រទៅបានអាកុំព្យូទ័រទៅទៀតមួយណាទីចាំឲ្យគេជួយអាចទៅណាខ្ញុំមានមេធាវីសំណាក់ពីទៅ
យើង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 យើ
ការចូលទៅស្ដាប់នេះគឺការលើកឡើងរបស់បងគឺលើកឡើងតែឯងតែឯងគឺបរិបទដោយចេញដោយមិនសប្បាយចិត្តនឹងការលើកឡើងរបស់បងណាអញ្ចឹងអ្វីដែលអបអរតាមបងមានលទ្ធភាពឬក៏មានការស្នើទៅតាមបងអីដើម្បីតបលើងរដ្ឋជំនាញរបស់នេះគឺរដ្ឋខណ្ឌនឹងបងនិយាយគឺស្អាតហូតមកនឹងតាមមកដែរជាពីតបងមកនឹងយកខ្លួននេះដើម្បីដកត្រាយសម្រាប់បងរបស់ខ្លួនក៏ធ្វើខ្លួនអញ្ចឹងខ្ញុំចាត់ទៅបងមួយដែរដែលខ្ញុំឯងនេះគឺខណ្ឌយកអនុប្រធានយោធាទីការនេះប្រើប្រាស់នៃអាជ្ញាធរភិសនីកម្ពុជាអញ្ចឹងថ្ងៃនេះអាជ្ញាធរភិសនីកម្ពុជាបានមកដកត្រាយឲ្យជាពលរដ្ឋយើងដែលបានស្នើគុំមាន6ចំណុចពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ភ្លើងឡើងឡូការប្រើបတ်ភ្លើងជាពលរដ្ឋហើយការស្នើគុំឲ្យជាពលរដ្ឋបានប្រើភ្លើងរួមវិញហើយនឹងបញ្ហាឡើងឡូ3ចំណុចទៀតពីពាក់ព័ន្ធទៅជាមួយនឹងការឡើងឡូហើយតែអូននិយាយថាខ្ញុំនិយាយតែម្នាក់ឯងនេះខ្ញុំអត់ទទួលទេព្រោះអីនៅក្នុងអង្គជុំយើងត្រូវនិយាយអ្វីដែលជាសំណងពោរបស់គាត់ពេលជាប់សំណងពោរបស់គាត់យើងចូលអស់ហើយគាត់ទទួលបានសំណងពោរគាត់ទទួលបានអ្វីដែលយើងទទួលបានយើងឲ្យគាត់ទទួលបង្ហាញអ្វីដែលគាត់ទទួលយល់ហើយបើចាំដល់ពេលយើងបោះស្រាយដល់ចំណុចទី1ពាក់ព័ន្ធជាមួយនឹងការស្នើសុំទៅរដ្ឋបាលប្រាក់អញ្ចឹងខ្ញុំបានឆ្លើយថាយើងមិនអាចមានការប្រាក់ដោពីព្រឹងអាយជនទៅព្រឹងរដ្ឋទេតែស្អាតតែព្រឹងរដ្ឋហើយព្រឹងឯកជនយើងព្រឹងតែមួយទេតែខុសអ្នកដែរគ្រប់ប្រងអញ្ចឹងហើយបើប៉ិនយើងពឹងទៅលើព្រឹងរដ្ឋនៅក្រុមមានឯងមកទល់ពេលនេះអត់ទាន់មានលើកក្រោយទេអញ្ចឹងយើងពឹងទៅលើឯកជនហ្នឹងដើម្បីឲ្យគាត់មកវិនិយោគតែដល់ឥឡូវនេះយើងបានព្រឹងប្រើហើយហើយបើប៉ិនយើងមានបញ្ហាជាមួយនឹងអាភ្លើងរឿងកឡោរឿងអីទៅយើងអាចជើងគាត់តែព្រឹងកឡោហ្នឹងតែយើងតែយើងសង្ស័យថាវាដើរលឿនឬក៏មិនដើរលឿនគឺយើងជើងគាត់បានយើងដាក់យើងមិនអាចយកអារម្មណ៍យើងទៅគិតថាខែនេះគួរតែបោះ3កឡោខែនោះគួរតែ50កឡោតែយើងអាចដឹងទេយើងជើងគាត់យើងមានអ៊ីតាឡុងសាក់ណោនេះដើម្បីជើងគាត់ជួយគាត់អញ្ចឹងដល់ពេលយើងក្រោយដល់ជំនួសដែលយើងថាគាត់ក្រុមកោពីរដ្ឋមកឲ្យជនទៅរដ្ឋយើងថាមិនអាចដូរបានទេដោយមូលហេតុជាមានរបៀបអញ្ចឹងអញ្ចឹងគាត់ថាគាត់អត់គួរយកទេអញ្ចឹងគាត់ធ្វើដាក់ចែកមកនេះជារឿងរបស់ពួកគាត់មិនមែនជារឿងអ្នកដោះស្រាយទេអ្នកដោះស្រាយមកដោះស្រាយហើយប៉ុន្តែគាត់ទទួលយកឬមិនទទួលយកជារឿងរបស់គាត់តែស្រុកមកវិញគឺមិនអាចអាចផ្លាស់ប្ដូរពីឯកជនទៅរដ្ឋបានទេប្រកាសវិញការដែលសុំទៅរដ្ឋនេះវាមានហេតុផលនឹងគ្រប់គ្រាន់ហើយមានហេតុផលគង្គើតែពួកគាត់ថាគង្គើបកព្រលិសេវាតែយឺតជាងបើអត់តិចជាងគង្គើរបស់ឯកជនប៉ុន្តែយើងត្រូវគិតពីបច្ចេកទេសនៅអឺរិសេពោអាញាធរទៀងទាត់ជូននៅតំបន់ឯកជនពោអាញាធរទៀងទាត់ជូនដូចគ្នាអញ្ចឹងក៏បើគាត់មានអារម្មណ៍ថាកុំព្យូទ័រអឺរិសេហើយកុំព្យូទ័ររបស់ឯកជនហ្នឹងវាខុសគ្នាតែព្រោះគាត់មានអារម្មណ៍អញ្ចឹងបានលើស្ពតយល់ច្រឡំពាក់ព័ន្ធជាមួយនឹងកុំព្យូទ័រហ្នឹងហើយអញ្ចឹងកុំព្យូទ័រអឺរិសេហើយកុំព្យូទ័រឯកជនហ្នឹងគឺយើងដាក់កុំព្យូទ័រដែលមានស្តង់ដារកំណត់តែមានIO ដែលមានការងងោមកបងប្អូនជួយគាត់ទៅទៅអញ្ចឹងនេះជាបញ្ហាដែលយើងត្រូវជួយគាត់ទៅទៅអារម្មណ៍លោកពូស្គាល់មកណាប្រសិនបើខាងភ្លើងឯកជនណាអត់មានការឡើងកឡោហើយមានការបើកច្បាប់ព្រះកាត់គិតច្បាប់
ទៅលើអតិថិជនអ្នកប្រើនេះបើសិនក្រុមហ៊ុនឯកជនមិនជិតស្គាល់គាត់ជាប្រវត្តិមិនមកកង្វល់ទេតើបាទគេមិនមានមានអ្នកជាគ្រូគាត់មកតបាបើសិនជាយើងរកឃើញថាគ្រូគាត់មានការមានគាត់ទៅជាបរិវត្តអានឹងយើងត្រូវមានទីនការចំពោះអ្នកគ្រប់គ្រងណាគ្រប់គ្រងនៅក្នុងផ្លូវច្បាប់គឺជើងចែកមកថាដូចជាបាត់ភ្លើងចឹងតែបើសិនយើងអត់បងប្រាក់ក៏ពីថ្ងៃថ្ងៃបាត់កំណត់យើងអ្នកគ្រប់គ្រងមានសិទ្ធិបាត់ភ្លើងយើងគ្រប់ហើយបើសិនជាបាត់ភ្លើងនឹងអរគុណបងប្អូនយើងដោយសារតែទូរស័ព្ទចិត្តអស់ថ្មអញ្ចឹងសូមបញ្ចប់ការឡាយតែប៉ុណ្ណេះហើយរឿងរ៉ាវហ្នឹងគឺមើលទៅវិជ្ជាជីវៈគាត់សូមពីភ្លើងហើយឯកជនមកភ្លើងរត់ឥឡូវមើលទៅប្រហែលជាមិនអាចទេបងប្អូនណាឥឡូវខ្ញុំសូមបញ្ចប់ការឡាយដោយសារតែអស់ថ្មអរគុណពីខែបន្តមកម្ដងតែយ៉ាងក្រោយនេះអាផ្ដាច់ហ្នឹង